ថ្ងៃនេះមេដាហៅតន្ត្រីបាត់ខាងចម្ការដើម្បីជួបណាត់ជួបជាមួយនឹងធម្មបាលកុមារដែលមេដាលើកថាធម្មបាលកុមារគឺជាក្មេងម្នាក់ដែលមានប្រាជ្ញាខ្លាំងណាស់លើមនុស្សនៅលើឋានមនុស្សតែធម្មបាលកុមារបានរៀនចប់គម្ពីរត្រៃវេទត្រឹមអាយុ7ឆ្នាំតែប៉ុណ្ណោះហើយថែមទាំងចេះស្ដាប់និងនិយាយភាសាសាស្ត្របានយ៉ាងស្ទើរជំនាញទៀតផងI'm not.
ពេលលើសម្លេងរបស់ពីយូរធម្មតាប្រមាណមានតែចូលដល់ពីយ៉ាងគំរូក៏ក៏ទៅទៀតមិនខ្លាំងដល់ក្នុងរូបដល់ពីសញ្ញាទេវិកម្មរបស់ការព្រោះការចុះមកក្នុងធម្មតាបត្រៃដែលមកបានមកបានរកចំណោលបានពីដើមថ្ងៃនេះបាយណា